ានមួយសូមអូននាងកុំព្រួយបើសិនជាបានបងដូចជាបានក៏ជំនួយក៏ជាពីក៏ជាបីតែអីមកខឹមខឹមចឹងអញសួរឲ្យមួយបានសួរទួងពីរអ្នកហ្មងចង់និយាយថាហោះថ្ងៃហ្នឹងគេចិត្តធ្វើអើងអញមែនអញមានអន់ថងណាអីមើលសួរអីមើលប្រហែលខែកាត់ម្ដងគួរតែកាត់ស្រកចាញ់ហើយមិនខ្មៃពីមុនទេណាចឹងជូនឯងទៅកាត់សក់ទីចឹងតោះតោះអូខេកុំឡោស្រុកស្រែស្រុងស្រែលងស្នែអូនហើយគុណមើលពីក្រោយអូនហើយថាវាលួយអស់ចាកុំឡោស្រុកស្រែស្រុងស្រែលងស្នែអូនហើយគុណមើលពីក្រោយអូនហើយថាវាលួយអស់ចាបើសិនជាបានបងដូចជាបានក៏ជំនួយក៏ជាពីរក៏ជាបី
ិត្តជឿចិត្តបងចោះបងមិនកុហកបោកប្រាស់អូនទេកុំឡោះដូចបងមកស្រុកមកស្ទើរតែគ្មានមួយមិនដែរចេះខូចក៏មិនដែរស្អុយរលួយមកស្រុកគឺមានមួយសូមអូននាងកុំព្រួយបើសិនជា